ខ្ញុំបានឃើញតម្លៃប្រេងចាប់ផ្ដើមហក់ឡើងទៀតហើយ បាទ ជាពិសេសមួយសុទ្ធឡើងដល់ 5250 ហើយ បាទ ឃើញថាឡើងខ្លាំង។ អញ្ចឹងក្នុងនាមខ្ញុំជាសហស្ថាបនិករបស់ហ្គាសទឹក ជូនដំណឹងដល់បងប្អូន យើងមានការបញ្ចុះតម្លៃចំនួន 20% សម្រាប់ឡានម៉ាស៊ីនធំ ហើយនិង 10% សម្រាប់ឡានម៉ាស៊ីនតូច ហើយនឹងចំពោះបងប្អូនកង់ 3 បាទ ក៏យើងមានចុះជូន 20% ផងដែរ ដើម្បីជួយសម្រាលបន្ទុកក្នុងការចំណាយរបស់បងប្អូនក្នុងឱកាសប្រេងកំពុងឡើងថ្លៃនេះ។ បាទ ហើយក៏សូមជម្រាបថា ហ្គាសទឹកគឺជាឧបករណ៍ផលិតអ៊ីត្រូសែន ដែលជួយដល់ម៉ាស៊ីនឲ្យមានកម្លាំងស្ទុះខ្លាំង សន្សំសំចៃប្រេងឬក៏ហ្គាសហ្នឹងបានពី 20 ទៅ 25% ជួយបន្ថយកម្ដៅម៉ាស៊ីន បាទ ជួយកាត់បន្ថយផ្សែង ជួយមិនឲ្យស៊ីប្រេងម៉ាស៊ីន មិនឲ្យស៊ីទឹកស្អំ បាទ ជួយកាត់បន្ថយ ហើយនឹងជួយដល់ការលាងសម្អាតនៅក្នុងម៉ាស៊ីន បាទ ព្រមទាំងជួយដល់បរិស្ថានផងដែរ។ ដូច្នេះបងប្អូនដែលមានបំណងចង់ដំឡើងហ្គាសទឹក សូមរុះរាន់ យើងមានប្រូម៉ូសិនត្រឹមដល់ដំណាច់ខែនេះប៉ុណ្ណោះ។ បាទ សូមអរគុណ។